ថ្មីដែនដីព្រៃភ្នំជំរុំជំរុំអស់សត្វតូចធំពួនផ្ដុំជ្រមកគ្រប់ព្រៃឈើសន្ធឹងអូស្ទឹងដងជ្រោះទូលរៀបភ្នំគង់ធម្មជាតិល្អហួងបែឈ្មោះវិលវែងបាទជំរាបសួរអ្នកទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូថ្មីរបស់ខ្ញុំមួយទៀតបាទដែលនេះគឺជាដំណើរកំសាន្តទៅលេងភ្នំ1005ស្រុកវាលវែងខេត្តពោធិ៍សាត់គាត់និយាយអង់គ្លេសអញ្ចឹង Hello Hello អញ្ចឹងប៉ុណ្ណាហ្នឹងហ្វេអូគឺช็อกโกแลตអត់មានអត់បន្តិចមានអត់បន្តិចអូអូហ្នឹងអូទីក៏បានដែរញ៉ាំទូចទូចហ៎មានកែទូចកែធំហ៎កែមានតែមួយសាយមួយសាយតម្លៃដូចគ្នាទាំងអស់ហ៎ចាគុំអប់មិញពីបាប់ញ៉ាំអស់មកបាប់សំបាប់វិញទៅហ្នឹងបោះចោលសំបាប់បោះចោលអូ my god wow ស្រុកថ្មីដែនដីព្រៃភ្នំជំរុំជំរុំ
បន់ទេសចរធម្មជាតិភ្នំ1500ស្ថិតនៅក្នុងស្រុកវាលវែងខេត្តពោធិ៍សាត់ដែលជាខេត្តមួយនៅភាគខាងលិចនៃប្រទេសកម្ពុជាកំពុងតែលាក់ខ្លួនបញ្ចេញសម្រស់ខៀវខ្ចីនៃរដូវវស្សាដែលខ្ញុំនិងក្រុមគ្រួសារបានធ្វើដំណើរទៅលេងបានទៅលេងទីនោះដោយសារតែរដូវនេះមានភ្លៀងធ្លាក់ផងហើយធ្វើឲ្យធម្មជាតិនៅទីនោះកាន់តែខៀវស្រងាត់ដែលអង្រួនចិត្តទេសចរក៏ដូចជាអង្រួនចិត្តយើងខ្ញុំនិងគ្រួសារបានទៅលេងទីនោះឲ្យស្គាល់ម្ដងវាលវែងស្រុកថ្មីដែនដីព្រៃភ្នំជំរុំជំរុំអស់សត្វតូចធំពួនផ្ដុំជ្រមកក្រុមព្រៃឈើសន្ធឹងអូស្ទឹងដងជ្រោះទូលរៀបភ្នំគង់ធម្មជាតិល្អហួងបែឈ្មោះវាលវែងមិនឆ្ងាយទេបងប្អូនទាំងអស់គ្នាចេញពីរង្វង់មូលប្រមោយប្រមាណតែ30គីឡូម៉ែត្រប៉ុណ្ណោះអញ្ចឹងយើងនឹងបានទៅដល់ដោយយើងនឹងបានឃើញឡើងលើភ្នំដែលមានរាងអន្ទង់អាំងបាទស្ថិតនៅកណ្ដាលជ្រលងភ្នំធម្មជាតិ1500ឬក៏គេហៅថាផ្លូវបុប្ផាលក្ខ្លួនបានផ្ដល់នៅទស្សនីយភាពប្លែកដែលយើងអាចថាយើងមកឈៀលឬក៏យើងមកកាត់ stress អីបានបាទដោយសារតែធម្មជាតិហ្នឹងគឺបើសិនជាយើងមានពេលវេលាច្រើនយើងអាចមកកាត់ stress យើងអាចមកលំហែខួរនៅលើភ្នំ1005នឹងបានលោកមកឃ្លានឃ្លានអីឃ្លានលោកអមតាសាញ៉ាំមែនញ៉ែបាទទៅមើលញ៉ែកន្លែងមកលើប៉ាណោមកមើលលៀនលៀនទៅហត់ណាស់ស្មានេះម៉ោង3:02នាទីថ្មីដែនដីព្រៃភ្នំជំរុំជំរុំអស់សត្វតូចធំពួនផ្ដុំជ្រមកក្រុមព្រៃឈើសន្ធឹងអូស្ទឹងដងជ្រោះទូលរៀបភ្នំគង់ធម្មជាតិល្អហួងបែឈ្មោះវាជាសន្ធឹងអូស្ទឹងដងជ
ៀតល្អហួងបែឈ្មោះវាទៅទៅកែត្រង់មកមកចិត្តមកបងនឹងឡើងទៅនេះបន្ទប់ទឹកអោះបន្ទប់គេងហ្វ្រីគេម្ចាស់រីសតគាត់ហ្វ្រីហ្វ្រីដល់តំណាច់ខែ6ថ្ងៃ30ខែ6 2024ហ្វ្រីនេះទៅទឹកមានទឹកក្តៅទៀតក្រេពីនេះមួយនេះឥឡូវកូននេះអានោះទេសភាពមើលទៅខាងក្រៅពងពងពងគាត់ធ្វើហូបនេះទៅថតហូបគាត់ធ្វើសិននេះអលឹមអេបើដាក់ភ្លើងតោះថតបងនេះសុខអូពេកតែខ្យល់មិនចឹងទេចឹងធ្វើម៉េចយើងហាយហាយហាយយឺតI'm gonna go ahead and...
និយាយទៅនិយាយកន្លែងណាស់ចាំចាំនេះជាទីជាអ្នកដាក់ណាមីសាច់គោណាសាច់គោមួយគីឡូញ៉ាំមកខ្លួនឯងអត់ទេណាមកទៅទៅកោរីអីមកមើលទៅណាមកដល់ទៅណាគេមកមកម៉ានកោគេមក9កុតឥឡូវមកម៉ានហើយមក8:35អូអញ្ចឹងនៅកន្លះម៉ោងទៀតហ៎ចាអូអញ្ចឹងកន្លះម៉ោងទៀតបានគេងមិនងុយគេងហ៎អ
ស្រុកថ្មីដែនដីប្រៃភ្នំជំរងជំរំអស់សាតូចធំពួនផ្ដុំជ្រោមកគ្រប់ប្រៃឈើសន្ធឹងអូស្ទឹងដងជ្រោះទូលរៀបភ្នំគង់ធម្មជាតិល្អហួងបែឈ្មោះវាកំពុងតែដើរលេងមើលទេសភាពសបាយសបាយវីដេអូយើងខ្ញុំក៏បានមកដល់ទីបញ្ចប់យើងខ្ញុំក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយសង្ឃឹមថានៅពេលដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយអាចទៅលេងកំសាន្តមើលផ្ទាល់ភ្នែកនៅភ្នំ1500ដើម្បីទៅមើលទេសភាពផ្ទាល់ភ្នែកនៅផ្លូវអន្ទង់អាំងដែលល្បីរន្ទឺបាទនៅក្នុងប្រទេសកម្ពុជានឹងអញ្ចឹងបងប្អូនចង់បន្តដំណើរចេញពីភ្នំតុងភ្នំ1005ហ្នឹងទៅច្រកព្រំដែនគេហៅថាច្រកព្រំដែនថ្មដាហ្នឹងក៏បានដែរអរគុណសម្រាប់ការទស្សនាវិលវែងស្រុកថ្មីដែនដីប្រៃភ្នំជំរងជំរំអស់សាន